ខ្ញុំក៏បានណាត់ជួបគាត់ដំបូងគឺនៅតាមមាត់ព្រែកលុះកាន់តែមកគៀកខ្ញុំគិតក្នុងចិត្តថាសល់3ម៉ែត្រទៀតខ្ញុំនឹងរត់ហើយបន្ទាប់មកខ្ញុំរត់មែនសួស្វាគមន៍មកកាន់កម្មវិធី React ពិធីកររបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺកំពូលស្រីស្អាតពូកែទាំង50សំលេងក៏ពីរោះរូបរាងក៏ស្អាតដែរគឺកញ្ញាកាមេរ៉ានេះបាទរបៀបរៀងមានកម្លាំងចិត្តតិចក្រុមការងារនឹងបាន tip ម្នាក់ 1000 រៀលណែដៃគូខ្ញុំក៏មិនណយដែរលោក David មួយពិភពលោកមានតែម្នាក់នឹងទៅបានហើយចាមានច្រើនអ្នកអត់បានទេមានតែម្នាក់បានមានតែម្នាក់ unique ដែរបាទកញ្ច្រាហើយ topic របស់យើងនៅក្នុងថ្ងៃនេះគឺយើងនិយាយអំពីស្នេហាគ្រាដំបូងមិនដល់មានស្នេហាគ្រាដំបូងអត់មានដែរតើបាទពួយម៉ាក់អង្គុយនឹងបើហ៊ាននិយាយអត់ទេអត់អីទេមិនម៉ាក់សោះជឿស្អីរបៀបបាក់ខលឺចេះស្នេហាគ្រាដំបូងតែមិនគួរនិយាយអត់ទេម៉ាក់ចេះហូមពាត់មកហើយពាត់មកដៃដាប់មកស្នេហាគ្រាដំបូងចង់ដឹងរឿងខ្ញុំមែនអត់យើងចង់ដឹងចេះដឹងចាំឥឡូវចាំដើមនិយាយហ្មងណាចាំស្អែកទេបងអូនបាទតើស្នេហាដំបូងរបស់ខ្ញុំកើតឡើងនៅពេលដែលខ្ញុំនៅថ្នាក់ទីដូចជាទី7ចាអូនិយាយទៅប៉ុណ្ណឹងខ្ញុំខ្លួនចិត្តណាអត់តាន់ក្រុម3 10ផងតែនៅអត់តាន់ក្រុម3 10តែលួចឆ្លាញ់គេបាត់តែខ្ញុំអត់យល់ខ្លួនឯងដែររបៀបថាគេហៅថា popular បាទរបៀបថារបៀបក្មេងៗអីចាំរបៀបឃើញគេអូយម្នាក់ហ្នឹងខ្ជួតម៉ែសុភាពម៉ែហើយខ្ញុំជាក្មេងស្រីម្នាក់ដែលអៀនច្រើនមែនតែនហើយក៏លួចបេះផ្កាយកឲ្យគេតែម្ដងចាលួចបេះខ្ញុំអៀនលួចតែអៀនចាខ្ញុំអៀនមែនតែនផ្កាកណ្ដាស់អាផ្កាគេដាំនៅស្លាយអញ្ចឹងណាអូយនៅនឹងខ្ជួតម៉ែអៀនណាបេះពុកចេះហ្មងហុចឲ្យគេហ្មងឲ្យគេយកអត់គេយកបើស្អាតប៉ុណ្្នឹងគេអត់យកទេចម្លែកតែពេលហ្នឹងគេអាយុប៉ុន្មានគេលើខ្ញុំមួយថ្នាក់អូគេយកបងយើងមួយឆ្នាំអញ្ចឹងអាចលើសប្រហែលមួយឆ្នាំ2ឆ្នាំហើយពេលហ្នឹងគ្រាន់ហុចឲ្យគេហូរឡើងពេញហ្នឹងហើយខ្ញុំមានអៀនអើយអ្នកហូរនេះគឺបងទៅជួលគេមកហើយឬក៏ជាមិត្តរួមថ្នាក់ហ្នឹងឲ្យម្នាក់100ជួយហូរអូបាទហើយអាចនិយាយបានទេក្រោយពីហេតុការណ៍ដែលបងយកផ្កាទៅជូនគេដែលខ្លួនគឺជាស្ត្រីហ្នឹងបាទតាំងពីពេលនោះគឺមានទំនាក់ទំនងស្នេហាជាមួយបរិសម្នាក់នោះទេរបៀបថាមានអារម្មណ៍ដូចដឹងខ្លួនមិនក៏ហ៊ានម៉េះហើយឈប់និយាយអូគេបណ្ដោយតែម្នាក់ហ្នឹងមើលទៅប្រហែលជាមានចិត្តលើខ្ញុំវិញហើយតែខ្ញុំឈប់ហ្មងអត់អីការពេលហ្នឹងយើងនៅវ័យជំទង់យើងអត់សូវយល់អីពីស្នេហាអញ្ចឹងណាឃើញគេខ្ជូតអីចឹងហើយតែហ៊ានណាហ៊ានហុចផ្កាហើយអត់ទេហ៊ានសរសើរបងអូនអត់យល់ខ្លួនឯងម្ដងតែលើម្នាក់ហ្នឹងកូន2ហើយមកដល់បងអូនវិញចាអត់តមានទេអត់ខ្ញុំនិយាយរឿងហ្នឹងម៉ាក់ខ្ញុំទើបគាត់នេះទៅលើគាត់ដាក់ទៅទៀតហើយឥឡូវដល់វិសម្រាប់ខ្ញុំអាចមានស្នេហាទេនៅវ័យវិទ្យាល័យឬក៏នៅវ័យអីហេតុអីក៏ប្អូនមិនមានចាសុំសង្កេតដោយសារខ្ញុំគឺជាមនុស្សដែលភ្លឿនជាមួយនឹងភាពសប្បាយរីករាយបាទតែតិចទេមិនមានស្នេហាអត់បាននិយាយទៅអត់ចាប់អារម្មណ៍តែគេមានរឿងអីកាត់ឡើងអូគេថានិយាយយូរពេកមិនយើងនិយាយតាក់ទងស្នេហាគ្រាដំបូងក្នុងនេះក៏សុទ្ធតែរឿងស្នេហាដែរទាំងអស់គ្នាខ្ញុំសបងខាងណាលើថតចូលដែរចឹងគាត់អាចនឹងដូចទៅសេរឿងពិតរបស់គាត់ចូលក៏ថាបានដែរហើយយើងចាំមកទាទាំងអស់គ្នាថារឿងមួយណាត្រូវជាមួយបងណាចាអញ្ចឹងថ្ងៃនេះយើងនឹងមកជិះចកាយពីរឿងរបស់ម្នាក់ចឹងឥឡូវឲ្យនាងខ្ញុំផ្ដោះកិត្តិយសក្នុងការចាប់ចាអូខេបាទសូមគោរពអញ្ជើញមកខ្ញុំជួយកាន់ជូនណាអូយមានកិត្តិយសមែនតើចាចាប់ទៅណាអត់មានដាក់អីផ្សេងណាកណ្ដាស់សុទ្ធតែបងចាប់បានហើយអូយផ្ដើមស្នេហ៍តាម Facebook យើងអានេះប្រធានបទនេះជំនាន់មុនណាខ្លាំងណាស់មែនច្រើនគ្នានេះផ្ដើមស្នេហ៍តាម Facebook យ៉ាងម៉េចមកយើងមកអានទាំងអស់គ្នាកាលពីដំបូងឡើយខ្ញុំតាក់ទងនឹងនារីម្នាក់តាម Facebook ម្នាក់នេះប្រុសចាហើយខ្ញុំក៏បានណាត់ជួបគាត់ដំបូងគឺនៅតាមមាត់ព្រែកអូនខ្វះកន្លែងណាត់ជួបទៅនៅមាត់ព្រែកមកត
កំពុងតែណាត់ជួបសុកស្រាប់តែមានបរិសម្នាក់មកពីស្រែគេនិយាយពីនារីហើយមានបរិសម្នាក់មកពីស្រែអូខេតសិនដែលត្រូវជាអ្នកចិត្តខាងរបស់សង្សាររបស់ខ្ញុំហើយពេលនោះអ្នកចិត្តខាងរបស់គាត់ក៏បានទៅប្រាប់ឪពុកគាត់ហើយពេលឪពុកគាត់ដឹងក៏ខឹងខ្លាំងជប់យល់ហើយម្នាក់ហ្នឹងអ្នកចិត្តខាងទៅប្រាប់ប៉ាមកម្នាក់ស្រីហ្នឹងហើយប៉ាអ្នកហ្នឹងខឹងខ្លាំងអូខេពេលនោះឪពុកគាត់បានចេញមករកខ្ញុំដែលជាសំណាងល្អខ្ញុំបានដឹងមុនម្នាក់ហ្នឹងដឹងមុនគេឆ្លាតគេធឿមខ្លួនពេលខ្ញុំមើលគាត់ទៅមានឃើញអាវុធមុតស្រួចដូចជាសាងចក្រត្រីនិងពិលដើម្បីតាមរកខ្ញុំលុះកាន់តែមកគៀកខ្ញុំគិតក្នុងចិត្តថាសល់3ម៉ែទៀតខ្ញុំនឹងរត់ហើយបន្ទាប់មកខ្ញុំរត់មែនពីអ្នកនឹងអត់បានសង្សារគ្នាអីទេតាមការកសាវិច័យពីការតាក់ទងច្រឡំពីអ្នកនឹងសង្សារតាមការកសាវិច័យពីការនឹកឃើញរបស់ឯងនៅក្នុងខួរក្បាលរបស់គ្នានៅក្នុងពេលនេះខ្ញុំមានអារម្មណ៍ថានារីម្នាក់នោះឥឡូវកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងចិត្តខាងបាត់ហើយជឿទេចុងការចំណែនណាចុងការលួចឆ្លាញ់យូរយីដល់ពេលគាត់អត់ឃើញមានស្នេហាទៅប្រាប់ឲ្យគេហ្មងចឹងមិនគេទៅប្រាប់ប៉ារឿងស្នេហាខុសសាសពូជសាសអូខេមកស្ដាប់រឿងខ្ញុំហើយកុំសើចណាបងអេដមីនណាសោះឆ្លើយណាស់ទៅនិយាយចឹងចង់ឲ្យសើចខ្ញុំឃើញគេរើបុគ្គលិកតាម Facebook ក៏ចាប់អារម្មណ៍ទៅដាក់ពាក្យពេលគេហៅទៅសម្ភាសក៏ជួបបរោះជនជាតិចេះនិយាយខ្មែរតិចផៃឡំយ៉ាហើយខ្លួនឯងអត់ចេះអង់គ្លេសទេបានត្រឹមតែញញឹមហើយអៀនពេលអ្នកបកប្រែមកក៏និយាយជាមួយអ្នកបកប្រែបរោះជនជាតិក៏និយមដាក់ខ្ញុំតិចអាយ៉ាហើយនិយាយថាបាទអត់គេអៀនខ្វាយគេនិយាយอะไรវិញបាទនិយាយទៅប៉ុណ្ណឹងឯណាបាទឡើងគួរឲ្យស្រឡាញ់ធម្មតាជឿដូចមនុស្សយើងអញ្ចឹងបាទគួរឲ្យស្រឡាញ់ធ្វើម៉េចយើងចឹងបាទជឿមនុស្សយើងតែលងគេឃើញគេទោះបីគេនិយាយពាក្យអីក៏ឃើញស្អាតដែរក៏ខ្ជូតដែរបងពេលបានជាធ្វើការជាមួយគ្នាខ្ញុំក៏បានធ្វើការជាមួយគាត់ឈប់តែស្រុកទៅគឺធ្វើការជាមួយគ្នាធ្វើការអត់ទេអាគ្រូកសលឯងវាព្រោះតែអត់ដែរទៅមកជុំគ្នាដល់ពេលមកជុំគ្នាចេះទៀតវាកាន់តែវល់អត់ទេគេសរសេរមែនអត់នេះពេលបានធ្វើការជាមួយគ្នាខ្ញុំក៏បានធ្វើការជាមួយគាត់អូខេបាទហើយក៏មានចិត្តលើគ្នាពេលឆាតរកគ្នាតាមឡាញម្ដងតាមឡាញអេបឡាញហ្នឹងហើយមុននឹងតបទៅគាត់ខ្ញុំទៅបកប្រែនៅ Google Translate បកប្រែរួចក៏តបទៅគាត់Google Translate ដូចនេះមិនមែនជារឿងដ៏ល្អទេចាដូចជាមិនសូវល្អមែនទេមកខ្ញុំធ្លាប់បកតាម Google Translate ច្រើនដងហើយក៏ចេញទៅញ៉ាំបាយទៅផ្សារជាមួយគ្នាចាំមិនដឹងមកគេសិតល្មុតទេទៅញ៉ាំបាយនៅក្នុងផ្សារអូខេសប្បាយបានមួយរយៈគាត់ក៏ត្រូវស្រុកដេកបាត់ចាខ្ញុំនៅតែដឹកគាត់ជាពិសេសពេលគាត់ឆ្លើយថាបាទអានេះប្រធានបទនេះរៀងខ្លីសមមួយគិតកុសលធំប្អូនទៅចង់និយាយថាពីរជួរដូចជាមិនសូវជាល្អទេស្នេហានឹងដូចមិនទេដូចម៉ាត់ហើយរឿងចំណងជើងនេះគឺថាស្នេហាដោយសុំលេខទូរស័ព្ទស្នេហ៍ដំបូងស្គាល់តាមរយៈសុំលេខទូរស័ព្ទមិត្តភ័ក្តិការរៀនថ្នាក់ទី11ញ៉ាយរហូតក៏សុំធ្វើសង្សារដល់រៀនឆ្នាំទី2ក៏បែកគ្នាដោយសារតែនៅក្មេងពេកហើយគេចង់បានការច្បាស់លាស់ជាងនឹងយល់ទេឯងមានអត់ស្រឡាញ់គ្នាយូរទេអត់ន័យហីស្រឡាញ់គ្នាដោយសារសុំលេខទូរស័ព្ទណាតាំងពីថ្នាក់ទី11ញ៉ែរហូតបានធ្វើសង្សារដល់ឆ្នាំទី2បែកគ្នាដោយសារក្មេងពេករឿងបន្ទាប់លួចស្រឡាញ់គេនៅហាងកាហ្វេលួចស្រឡាញ់គេនៅហាងកាហ្វេចំណងជើងលួចស្រឡាញ់អ្នកឆុងកាហ្វេអាយ៉ាបារីស្តាទៅទិញកាហ្វេគេរាល់ថ្ងៃហើយខ្លួនឯងអត់ចេះផឹកកាហ្វេទេ
Ủa đừng bị snai ha, khuôn ai ọt chát cà phê của tư đây. Cái hai phiếp bẹ ly cách nhiều ta đôi mình đăng sát ca sấy mỗi ngày từ tính pi bị đòn lắng mạ kê ngầu mạ kê hai thăm môi pin bình bọt mỗi khai cái rồi mó Mịch đá. Mịch chốt chơi. thông Mịch chơi. cái lên chốt thông mỏng tia mở tên kia ở ngay á Tên kia khoảng ngày. mạ kê hai môi á Tên một. xong đây cái pin chật đai đúng không giờ là Ban sảnh kia thôi xong xa kia từ đằng. mỗi khai cái rồi một đôi ca sòng say men Mịch. hot thiếp cả ảo và anh chỉ hộp ca con say cọt lụa cà phê mà nó chất còn tiếng ai dùng trong đọc này thì bà Ai mà cái ban kia ban cá. ở đây mình có cho thưa ấy là việc ca trên đấy nhé Snai ha đầm bốn. Ngộ snai ha đầm bốn cái đẹp tiệt. Cá đầm bốn. Miên trao lụi mà tố. Vì ngày một. Hai chim một đo chật tía. Rước hùm nhung. Có sẵn. Hai có rốt trộn bằng còi pệt. tôi vậy tôi nói cho mới chắc Hai nhúm nâng con sợi nâng. Có rốt từ mờ. Chụp con sợi máu cái trong đây cha mình không tố nó ăn tẹo con bởi pi lại ấy pi lại năng cứ còn là khơi hai cá cứ đó từ ok ok Hai kế cục ban chơi tủ sáp tê tơ bông sợi kề. Trắng lấy có chọp nâng. Tủ sạp chẳng lấy có chọp nó tủ sạp kề. Đọc bê dốc kế có tê prank thưa chìa nẹ tinh sụp. Lục sụp tiệt tinh sụp tiệt. nè xảy những tê không bây giờ Tê màu thưa prank hà nẹ tinh sụp. Hai có ban vậy kia chật sնật sao hai nước cái chắc đám vì ca prank tinh sụp chả hay có ban chập đám nhai cái gì vậy chả tăng bị pê nâng máu. Hai có đục kia tới riêng. Pê nâng riêng ti đập mùi màu ti đây cùng hẹp thập bay kia năm ti pi tiết á. Pê đọc tét có khơi mạ kế chanh màu có khơi stop chọc bị lừa cóng hái chạy phơi kia trồ tè và tọp mốt bay kia đời xa khấn mình chôn tay đây ấp trong bột lừa ây da cái đạp ra cái chế mắc biết đang tập bên đây mòn mình cái bán mình cái tôi mình phải chọc bà tôi sẽ cái đây trầm trời ca riêng năm tỷ mùi bé chụp kia đậm bốn sọp ơi sai sọp rồi mình ấy tiếp hai gì giấy còn trơn tại nơi không nè đưa ấy bùi chế đó đưa tươi nhiều chỗ nè đưa ấy cru xa có cru xua ấy không mình trẻ chúng ta nó thử sao thì bạn và chết mùi rồi mục cru xua ấy cả chết chúng tôi rồi chết mùi rồi mục hai chỗ chất thì giấy rồi kế mục thưa mơ tại luôn anh chỉ có xa bê score rất snell tới bạn đăng hai kế chìm mình nuôi nơi cái máy cặp ở đây mặt chặt dọc chật tục đá sửa lạnh cua xá nâng to xù bạn cái lạnh nhé phần nâng bạn mình chật mà thử hỏi bạn đó và rút riêng sai ra tay chật bạn cái đó vì bạn score chất kia có sửa lạnh kia sắp máy mình ban phần màn phong sắp tại bê nút nhóm mơ rút telegram khơi cái đã rút căn đai cho mình được sợi cái thai cầm tục chất ác tư cầm chưa chưa xin đấy cái cái món tại khơi phim cái có tề một thà cái chữ đôi kia chữ ấy rương ấy cạt lẳng không tâm chơi chứ cái món tại khơi phim nè chú ăn đấy có nói cái thai anh cái được cái sòn tới bán cái món tại khơi phim cái có tề một thà cái chữ đôi kia rương ấy cạt lẳngมันบ้านประมาณพ้องเก้ก็จะชอบเปียจมูกแบบเส้นบ้านสไนฮาดมบงการเนวิจิไลอันนี้เปียปอนเหมือนทับผิดเยอะนะคือจำแต่มาเดิมสไนฮาวิจิไลจีสไนเดมินก็ได้รำเพิ่มมันพอดโอเคดักเหล็กมวยเตี้ยมวยคิมเอาเสือเพิ่มได้เกทลอบกันก็รำเพิ่มได้โอ้อารมณ์เด็กไอปีตัดอำเภอหมวยท้องได้เกพักต่อปีขยมนึกเคยเป็นน้ารำเพิ่มเป็นนูโอ้ยสวีทแม่สวีทไม่ก่อนโอ้นั่งมาแต่จะนอนม้วนได้ไหมนี่อัดบานเตโควิดจ้ะอัดบานเลยสำหรับประเทศอัดบัดไงนี่แต่ต้นสนาเกลียนหนมงจะเหมือนหลักกล้าวประเทศอัดบัดในเกจังมีแต่ท้าเจ้าพี่หลักกล้าวสำหรับไงนี่พวกขยมกับมันรัก như bạn David สวัสดีก่อนส้มจำเนียบลีบ๊ายบาย